លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទ6ខែបុស្សឆ្នាំជូតោស័កពុទ្ធសករាជ2៦ត្រូវនឹងថ្ងៃទី4ខែមករាឆ្នាំ2026ព្រះមហាធម្មាលង្ការោចន្ទសជុនព្រះគ្រូចាធិការវរប្រសាទស្រុកកណ្ដាខ្ចាស់ឃុំបុស្សបើស្រុកពនេព្រះខេត្តបន្ទាយមានជ័យត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីជាអមម្ចាស់ជីវិតតម្កល់លើត្បូងប្រុសប្រទីនឲ្យឡើងទីជា ព្រះធម្មាលង្ការមុនីចន្ទសជុនព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាសូមប្រគេនពរចំពោះព្រះអង្គគ្រូជួបប្រទះនិងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយអាហារូបករណ៍វប្រសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យទទួលបានពីសាកលវិទ្យាល័យជាតិមានជ័យនិងសាកលវិទ្យាល័យបៀលប្រាយ ក្រុមទឹកចិត្តសទ្ធាជ្រះថ្លារបស់លោកជំទាវអុកញ៉ាមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភម៉ៅម៉ាល័យកែកំយ៉ានប្រគេននិងជូនដល់សាមណសិស្សនិងសិស្សសរុបចំនួន10រូបក្នុងនោះថ្នាក់ដឹកនាំវត្តប្រាសាទស្រះកណ្ដាខ្ចាស់សូមថ្លែងអំណរគុណចំពោះទឹកចិត្តរបស់លោកជំទាវនិងក្រុមគ្រួសារព្រមទាំងក្រុមការងារសូមអនុមោទនាបុណ្យសូមមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចពុទ្ធពរទាំងឡាយ៤ប្រការ សូមកើតមានដល់លោកជំទាវនិងក្រុមគ្រួសារក្រុមការងារកំបីអាក់ខានឡាយសូមអរព្រគុណនិងសូមអរគុណ